bà xôm cái kỹ thuật số đó là bom bộ tóc này thì kỹ thuật bán mà sao không căn video này một chi accounting principle bà video này cứ dừng cho nó không mấy trong cõi này một chi hay dừng cùng phong tài bản to cả cài làm hạt tam bạch cái tiền thì muối không cả 100 là bài cả làm thuộc bà ở đây dừng cho đó step 3 nó không bạch cái tiền thì muối cứ cả 100 income statement hay năng balance sheet rồi statement of financial position bà rịp trăm trên pi adjusted through balance đại diện bàn phơi cả pi step 2 và video mình bà tao bằng nhiều người tưởng nhé bà chẳng bài cá cho nên khát bà kết tâm thay thì sang số một hai mấy sang bị bỏ đi của mũi ok một bộ tóc này thì mình thấy khi nhôm xông thôi ca rầm lực khi bài cá cho nên khát bằng tích rồi bằng bộ tóc nhé cái đồ bằng bộ khác còn ai play cho nên không là bài ca cho nên khát bỏ hướng cứ vì mình bắt đầu trên pi channel cứ sell và trên pi channel vàต่อมาមាន cost of sale បាទចំណាយថ្លៃដើមបាទហើយយើងដកវាមកយើងនឹងឃើញ gross profit បងប្អូនបាទកន្លែងនេះ gross profit អញ្ចឹងនៅក្នុងរបាយការណ៍របស់យើងហ្នឹងគឺយើងមានមួយផ្នែកទី1គឺ profitability ហ្នឹងត្រឹមហ្នឹងបន្ទាប់មកក្រោមហ្នឹងมันយើងមាន other income បើសិនជាមាន other income ហើយបន្ទាប់មកมัน expenses ចំណាយផ្សេងៗក្រៅពីចំណាយថ្លៃដើមហ្នឹងលើយើងយកវាមកដាក់បងប្អូនណា expenses អានេះបូកអានេះដកបាទហើយបន្ទូទាត់គ្នាមកនៅឃើញកន្លែងចុងក្រោយនេះគឺ net income ឬក៏ net profit បងប្អូនណាចឹងនៅក្នុងរបាយការណ៍ចំណេញខាតគឺយើងមានទម្រង់អញ្ចឹងដូច្នេះបងប្អូនត្រូវអាចកំណត់បានថា sale ថ្លៃដើមហើយនឹង cost of sale នេះយើងត្រូវដាក់វាអញ្ចឹងយើងទៅស្រង់ទិន្នន័យនឹងមកបងប្អូនណាតោះឥឡូវយើងបំពេញតែម្ដង sell យើងស្រង់ពី adjusted through balance របស់យើងខាងលើមកណាយើងទៅមើលបន្តិចតោះនេះទៅបាទ sell ហ្នឹងវាមានក្នុងផងយើងនេះវាមានដូចជា2មានcredit sale ហើយនិង cash sale ខ្ញុំមិនចាំមិនភ្លេចទេបាទនេះ credit sale 96,500អាហ្នឹងដូចជាកាលនោះមាន2បងប្អូនខ្ញុំដូចជាផ្លេចទៅបាទគេបូកចូលគ្នាបងប្អូនខ្ញុំទៅមើលអាដើមរបស់យើងបន្តិចបាទនេះមាន credit sale ហើយនិង cash sale ដូចជាខុសហើយបងប្អូនចឹងរបាយការណ៍យើងនេះអាចមិនទាន់ត្រឹមត្រូវទេខ្ញុំពិនិត្យមើលមិនអស់ហ្នឹងចាំមើលសិនបាទបាត់30,000ប្រគេមែនបែបខុស30,000នោះបែបបូកខុសទៅនោះបើសិនជាបែបនេះគឺសមតុល្យយើងនោះអត់ត្រូវទេអូពីមកគេមែនតែប៉ុណ្ណេះក្នុងរបាយការណ៍នេះដូចជាអត់ឃើញបាទនេះ credit sale ហើយយើងបាត់ទេបងប្អូននៅក្នុងអា step 2 នោះបាត់ដោយសារយើងអត់បានចាប់អារម្មណ៍វាណាវាត្រូវមាន cash sale មួយទៀតបងប្អូនត្រូវមាន cash sale ចំនួន 30,000 ជាងអញ្ចឹងត្រូវដាក់ទាំងពីរនឹងមកបងប្អូនណាអាហ្នឹងទូលេខហ្នឹងអត់ប្រែប្រួលទេចាស់ដដែលលេខបងប្អូននេះ credit sale 96,000 cash sale 30,000 ជាងអញ្ចឹងបូកចូលគ្នាឃើញ 126,000 អញ្ចឹងត្រូវហើយណាតែនៅក្នុង step 2 របស់យើងខ្វះមួយកន្លែង sale នេះក្រោម sale នេះវាត្រូវមាន cash sale មួយទៀតបងប្អូនណាតែមាន cash sale មួយទៀតបើសិនជាខ្ញុំសរសេរវាបាទវានៅក្រោមនេះ cash sale បាទ 30,000 ប្រមាណនេះមកញ៉ោះ 30,296 296 បាទតែមានអានឹងមួយទៀតមិនបូកទៅស្មើគ្នាប៉ុន្តែយើងកាលមុននោះយើងអត់បានចាប់អារម្មណ៍វាដោយសារតែយើងបដោតតែទៅលើ account ដែលប្រែប្រួលមាន8បាទអញ្ចឹងដល់ពេលស្រង់មកវាពិតវាស្រង់ខុសយើងដាក់ចូលក្នុង trouble ហ្នឹងមក
តើអញ្ចឹងនឹងទី1ទី2បងប្អូនពាក់ព័ន្ធជាមួយនឹងថ្លៃដើមបងប្អូនណាជប់នៅក្នុង sale ហ្នឹងវាមាន sale return ឬក៏យើងដាក់ថា return invert ណាបងប្អូន return invert ហ្នឹងគឺអតិថិជន return មកអាហ្នឹងត្រូវដកចេញជាមួយនឹង sale បាទចេញដកចេញមួយ sale អញ្ចឹង return invert របស់យើងគឺ1076ដកចេញពី sale មកឃើញសរុប sale ឃើញតែ 25740 ទេបងប្អូនណា125,740 អញ្ចឹង return invert របស់យើងទៅមើលតិចទាំងអស់គ្នាទៅបងប្អូនកុំឲ្យថាបានឃើញទៅទូលេខហ្នឹងបាទ return invert នេះបងប្អូននេះ return invert បាទអូខេបាទនឹងចប់មួយបន្តមកទៀតបើយើងចូលដល់អញ្ចឹង component របស់ income មិញគឺយើងមានcredit sale income cash sale income និង return invert income បាទបន្តមកទៀតចូលដល់ថ្លៃដើមមាន return award ថ្លៃដើមមាន purchase ថ្លៃដើមមានតំណែងចុងគ្រាដើមគ្រារបស់យើងបងប្អូនអូមែនទេនៅមាននេះទៀតនេះ custom duty នេះបាទ custom duty នេះក៏ជាចំណាយថ្លៃដើមដែរហើយ carriage in នេះក៏ជាចំណាយថ្លៃដើមដែរបងប្អូនណាអូខេអញ្ចឹងមាន1 2 3 4នៅមានថែម1ចុង2ចុងក្រោយទៀតគឺ inventory នេះជា component អាយ៉ាក្រោមគេនេះ inventory នេះបាទជា component របស់ចំណាយថ្លៃដើមដែរអញ្ចឹងនៅក្នុងចំណាយថ្លៃដើមមានច្រើនរឿងបងប្អូនណាមានច្រើនរឿងតោះឥឡូវយើងទៅមើលការរៀបចំរបស់គេបាទអញ្ចឹងមាន opening inventory ចំណុចចុងក្រោយដែលខ្ញុំធ្វើបង្ហាញមិញហ្នឹងនេះប៉ុណ្ណេះតមកបូក purchase ប៉ុណ្ណេះដក purchase return ប៉ុណ្ណេះឃើញសរុបបាទសរុបតំណែងដែលយើងបានទិញនឹងមាននៅក្នុងឆ្នាំណាតំណែងដែលយើងមានក្នុងឆ្នាំបន្តមកយើងបូកបន្ថែមនៅការដឹកជញ្ជូនចូល carriage invert ប៉ុណ្ណេះយើងបូកមួយ custom duty ប៉ុណ្ណេះអញ្ចឹងយើងឃើញតម្លៃសរុបទាំងអស់ពាក់ព័ន្ធនឹងថ្លៃដើមការទិញផងការដឹកចូលផងការបងប្អូនផងគឺប៉ុណ្ណេះអូខេបាទបន្តមកទៀតគឺយើងដក closing inventory បាទ closing inventory ប៉ុណ្ណេះបងប្អូនឃើញទេដកវាមកអញ្ចឹងយើងទូទាត់អានឹងសរុបចូលគ្នាយើងនឹងឃើញgrow សំដៅ cost of sale បងប្អូនណា cost of sale សរុបមកទាំងអស់ហ្នឹងអញ្ចឹងវាមាន component មិនចេះតិចបងប្អូនណាមាន1 2 3 4 5 6បាទ6អញ្ចឹងយើងរាប់មើល6មែនអត់អានេះ2ណា1 2 3 4 5 6បាទ6ចំណុចហ្នឹងអូខេបាទអញ្ចឹងយើងឃើញថ្លៃដើមយើងចំនួន83,140យើងដកជាមួយចំណូលនេះមកយើងឃើញ gross profit បងប្អូនណាឃើញ gross profit អាហ្នឹងគឺមួយផ្នែកនៃនេះរបស់យើងមួយផ្នែកនៃរបាយការណ៍ចំណេញខាតរបស់យើងបាទអញ្ចឹងចាំមើលយើងមើលផ្នែកទី2ទៀតចាប់ផ្ដើមពីចំណូលផ្សេងតទៅបាទអូខេបងប្អូនចាឥឡូវយើងបន្តចូលផ្នែកទី2វាចូលដល់ other income បងប្អូន other income នេះយើងអាចដាក់2ឬក៏ដាក់ដូចគ្នានេះក៏បានទី1មាន discount receive ជាចំណូល other income ហើយនឹងមានមួយទៀតគឺអានោះមិន income យើងគេដាក់បងប្អូនបើសិនជា disposal gain ណាបងប្អូនលក់ទ្រព្យរយៈពេលវែងចំណេញយើងដាក់នេះដែរបើចំណេញតែបើ loss វាដាក់ក្រោមបងប្អូន loss នៅដាក់ក្រោមអូខេអញ្ចឹងយើងយកចំណូលនេះមកដាក់នេះមកចំណូលបានពីការចំណាយ965យើងបូកឃើញបូកជាមួយនឹង group profit មកយើងឃើញ 43,565 បន្ទាប់មកបើយើងកាត់កងជាមួយនឹងបាទ spend របស់អានេះតកតងជាមួយនឹង depreciation បាទចឹងនឹងដាក់បន្តអានេះជា expenses បងប្អូនណាបន្តពីនេះមកជាចំណាយនឹងមានអីខ្លះមាន depreciation មាន loss on sale of van បងប្អូនណាបន្តមកទៀតយើងមាន sale commission ចំណាយទាំងអស់ហ្នឹងឥឡូវខ្ញុំទៅគូសកន្លែងនេះឲ្យបងប្អូនមើលបន្តិចថាតើ account ណាខ្លះដែលត្រូវយកទៅដាក់ជាចំណាយបន្តទៅទៀតបងប្អូនណាចឹងមានជាចំណាយនេះណា E
và salesman commission y đáy chẳng này đấy salesman salary chẳng này office salary chẳng này đấy bank charge có chẳng này và loan interest có chẳng này light and heat và nhưng mà con cao nó tư tay chẳng này thằng ó một bốn và sunrise spin và ní chẳng này đấy ý red printing nhưng strong thằng ó một bốn recoverable đắp nhưng strong đấy allowance AT inventory AT receivable payable AT này AT motor expand đấy và depreciation ní dừng strong mình hay càng lớn hơn mình và miền này depreciation và loss on disposal ok tầng ở nâng đại khiêm từ CEE tầng ở nâng chỉ expand nâng cứ từ strong từ đạn được chrome và bài cài dừng tầng ở nó không này này chừng này tầng ở bốn chứng này tầng ở nâng dừng strong mò hô hai chừng mắt và ní miền cà phê pro para dừng strong và lên trong crowd view nữa má là một tuổi spend carry over discount allowance và click discount mùi click bình chọn bốn discount nóจะดับปีกลอนvà chânกลอนข้าง debit ยัง strong มาจี expense กลอนข้าง credit ยัง strong จี discount receive อันนี้นะbốn chân cái này nó thọ bàn bình chọnการvideo tụm bôngขนมการสวายยืนปีสมัติกรรมได้โอเคchânยังโบกจำนายตรงอ้อนังจับจำนี้มั้งจอกเราโบกตรงอ้อมาขึ้น30.587 30.587 chẳng những dốt chấm này sập ní anh đi chấm này sập nè mình net profit nó cao nè vô mà đó chỉ mùi nắng nè sai 7.560 đó mà dân được khơi là 6.580 anh đang cứ net profit và cho nên không chịu nằm anh đang bà mình tên thứ anh cho nên muốn bòn pun và profit before tax vàแต่แล้วยังอัด involve จะมีปุ่นได้กำตอนกึศปีปุ่นจำบางปุ่นทีนมันโตเทียดจำยีปุ่นให้จำยังบัดไทม์รัฐพลนี้มีนดอกปุ่นดอกเทียดสันบางแต่แล้วยูโรตรมันสันขึ้นทัน net profit คือจำนวนสายเสิร์ฟสมมติประมูลป้อนประมูลโดย80 ปีนี้โอเคบางนี่ระบายการ income statement มวยยังชอบแบบนั้นเถอะบางพวกนั้นให้บรรทอที่บรรยืนจ้ำระบายการดำเนินในโถจังจำระบายการดำเนินในโถนี้ชมผมประดับวิดีโอมือสิ่งที่ยังงี้ช่วยบางคนงี้สูมือจอนะบางจังในขนมระบายการ income statement คือประมาณนึงโอเคภายในทีมวยยังจับทำ gross profit ภายในปีจับไปทำนิจกเราโอเคบนนี่ระบายการยังโอเคจังใส่วิดีโอนี้ชมส่งบรรจับประมาณในเส้นก็มาวิวเวแต่บางคนอาจจะแบบมือจังรองจำตัวสนาวิดีโอมือจงคราวสำหรับปัจจัยที่ทีมวยเราบอกอย่างนี้บ่าจังส่งเอาคุณชาติมาส่งจุดเรียน